ត្រពាំងទឹករួមភូមិមួយកន្លែងហ្នឹងមានអាយុកាល2 3តំណជីវិតមនុស្សហើយហើយឥឡូវហ្នឹងគេលក់បានប្រាក់ជាង20ម៉ឺនដុល្លារខណៈដែលពលរដ្ឋមួយចំនួននៅក្នុងភូមិហ្នឹងអត់ដឹងថាគេលក់បានប្រាក់ប្រមាណអត់ដឹងថាគេដកប្រាក់ប្រមាណទៅធ្វើរោងបុណ្យថ្មីវាយអាចាស់ចោលខ្លួនឯងថាទទួលបានចំណែកប្រាក់ដែរហ្នឹងក៏មិនទាន់ទទួលបានអ្នកសារព័ត៌មានហ្នឹងក៏សួរទៅលោកមេភូមិស្រាប់តែចន្លោតបដោយរឿងលុយកាក់អីមានពាក់ព័ន្ធអីអ្នកកសែតហ្នឹង ក៏វាអត់មានពាក់ព័ន្ធในทางកសែតនឹងផងអូនហើយដល់ខាងកសែតមកសួរនាំអារឿងដីរបស់ខ្ញុំហ្នឹងវាពិបាកដែរដល់អញ្ចឹងអូនឯងសួរអញ្ចឹង រឿងនេះកំពុងតែកើតឡើងនៅឯខេត្តកំពង់ស្ពឺគឺស្រះទឹកដែលប្រជាពលរដ្ឋហៅថាតាពាំងចាក់ក្រៃនេះមានទំហំ1ហិកតា23អាត្រូវបានលក់ឲ្យទៅអ្នកមានប្រាក់ក្នុងតម្លៃ20ម៉ឺនដុល្លារជាងហើយបច្ចុប្បន្នហ្នឹងគឺបានចាក់ដីលុបបណ្ដាបណ្ដាហើយស្ថិតនៅក្នុងភូមិវាលឃុំរលាំងចកស្រុកសំរោងទងខេត្តកំពង់ស្ពឺ បើតាមអ្នកភូមិសុំមិនបញ្ចេញឈ្មោះនឹងបានឲ្យវ័នប៉ុស្តិ៍ដឹងថាតពាំងរួមភូមិនេះមានអាយុកាលស្មើនឹងមនុស្សស្លាប់2 3តំណទៅហើយអញ្ចឹងអាចហៅថាជាតពាំងបុរាណឬក៏ស្រះបុរាណបានណាបាទចាស់ទុំជំនាន់មុនហ្នឹងគាត់លើកឡើងតតគ្នាថាដើមឡើយហ្នឹងអ្នករស់នៅតំបន់នោះខ្វះទឹកប្រើប្រាស់និងអាស្រ័យផលក្រោយមកហ្នឹងលោកតាឈ្មោះចក្រីដែលជាអ្នកមានជីវភាពធូរធារហ្នឹងក៏សម្រេចចិត្តកាយដីនៅទីតាំងខាងលើហ្នឹងធ្វើជាអាងស្តុកទឹកឲ្យសាធារណជនហ្នឹងប្រើប្រាស់ទើបអ្នកភូមិហៅថាត្រពាំងចក្រីចក្រីរហូតមក តែកំឡុងពេលមួយរយៈចុងក្រោយនេះឃើញលោកមេភូមិវាលនឹងបានយកលិខិតស្នើសុំឯកភាពលក់ត្រពាំងតាចក្រីមកឲ្យផ្តិតមេដៃតាមខ្នងផ្ទះខណៈដែលឃើញស្នាមមេដៃពលរដ្ឋជាច្រើននឹងបានផ្តិតនៅលើលិខិតនោះនិងឮថាប្រាក់ដែលលក់បាននឹងយកមកចែកឲ្យពលរដ្ឋនិងមួយចំណែកនឹងក៏ធ្វើជារោងបុណ្យថ្មីវាយរោងបុណ្យចាស់ចោលទើបលោកស្រីនឹងផ្តិតមេដៃឯកភាពនឹងគេដោយរំពឹងថានឹងទទួលបានប្រាក់តែអ្នកស្រីមិនដឹងថាលក់បានតម្លៃប្រមាណហើយខ្លួននឹងទទួលបានប្រាក់ប្រមាណនៅឡើយទេ ដីរួម បានថាម្នាក់បាន អត់ទាន់ដឹងផងនឹងគេបានប្រមាណប្រមាណអត់ដឹងដែរណាទេផ្ដិតបើលេខភូមិថាឲ្យផ្ដិតហើយគឺយើងស្រុកស្រួលគ្នាអស់ហើយមានទៅគេចាប់បខំយើងណានេះគេពិភាក្សាយើងអញ្ចឹងណាដល់យើងស្រុកស្រួលទៅផ្ដិតឲ្យគឺទៅលក់វាអ្នកលក់ តែគេអត់មានប្រាប់ថាតម្លៃប៉ុន្មានទេ ដឹងទេរឿងកម្លាំងអត់ដឹងទេ បើតាមលោកយងទីមេឃុំរលាំងចកលើកឡើងថាត្រពាំងតាចក្រីនេះមិនដឹងទំហំប្រមាណទេ ការលក់ដូរក៏លោកមិនដឹងឲ្យសួរទៅខាងមេភូមិសម្រាប់លោកបានត្រឹមតែឃើញស្នាមមេដៃរបស់ប្រជាពលរដ្ឋជាង200គ្រួសារនឹងឯកភាព អាហ្នឹងដីរួមភូមិតើសួរមេភូមិមិនដឹងអូន ចឹងដីដីប្រហែលទំហំប្រមាណដែរពូ នឹងម៉ានទេអូនតើសួរមេភូមិដូចឆ្លងកាត់ដែរតែគាត់ថាវាគេឆ្លងតាមមេដៃផ្ដិតមេដៃទេលិខិតលក់ទិញលក់អីអត់ទេទៅសួរយកដីនិយាយតាមមេដៃហ្នឹងបានឃើញមេដៃជាបរដ្ឋចឹងណាអូនដីហ្នឹងដីរួមភូមិដីអវិភាគដឹងដីអវិភាគភូមិឡៃដឹងម៉ានអីម៉ានយើងអត់ដឹងទេ លោកវិចិត្រមេភូមិវាលហ្នឹងម្ដងថាលក់បានតម្លៃ24កន្លះក្រោយមកហ្នឹងក៏ថាលក់បានតម្លៃ235,000ដុល្លារហើយប្រជាពលរដ្ឋហ្នឹងម្ដងថា250គ្រួសារម្ដងថា260គ្រួសារក្រោយមកហ្នឹងក្រុមការងារវ័នប៉ុស្តិ៍សុំការបញ្ជាក់បន្តទៀតលោកមេភូមិថានេះជាការលក់ដូរដីរួមភូមិរបស់លោកអត់មានអ្វីពាក់ព័ន្ធនឹងអ្នកកសែតទេមកសួរអញ្ចឹងវាខុស ខ្ញុំលក់235,000អត់មែនទេខ្ញុំថា240,000អត់បានទេ235,000ហ្នឹងខាងភាគរយគេយកអស់5,000វានៅសល់230,000គត់ហើយខ្ញុំអត់ទាន់ចាក់ដីផងខ្ញុំបើកបាន60,000ណាប៉ុន្តែខ្ញុំកសាងរូបបុណ្យអស់មិនទាន់សរុបលុយដល់ទេហើយ260គ្រួសារក៏វាអត់មានពាក់ព័ន្ធในทางកសែតនឹងផងអូនហើយដល់ខាងកសែតមកសួរនាំអារឿងដីរបស់ខ្ញុំហ្នឹងវាពិបាកដែរដល់អញ្ចឹងអូនឯងសួរអញ្ចឹងអឺប្រជាពលរដ្ឋសរុបវា650យើងអត់មានបណ្ដេញដោលរឿងលុយកាក់អីរបស់ប្រជាពលរដ្ឋខ្ញុំទេ ដល់តែលោកមេភូមិលើកឡើងអញ្ចឹងឆ្ងល់ហើយគ្រាន់តែសួរខុសសួរមិនបានបើអ្នកភូមិខ្លះអត់ដឹងថាលក់បានតម្លៃសរុបនឹងប្រមាណមិនដឹងខ្លួននឹងទទួលបានប្រាក់ប្រមាណផងលោកមេភូមិខ្លួនឯងឯងម្ដងថាលក់បានប៉ុណ្ណេះបានប៉ុណ្ណោះបើក្នុងនាមជាអាជ្ញាធរលោកលើកឡើងបែបនេះអានឹងហើយជាការយល់ឃើញរបស់លោកមេភូមិតែធាតុពិតណាដូចជាអត់មានខុសច្បាប់អ្វីទេព្រោះនេះជាសិទ្ធិណាសិទ្ធិជាសកលពលរដ្ឋទូទៅនឹងគឺមានសិទ្ធិសួរលោកមេភូមិមានសិទ្ធិឆ្លើយឬមិនឆ្លើយបាទអាស្រ័យទៅលើសិទ្ធិរបស់លោកតា ហើយយើងខ្ញុំជាអ្នកកសែតក៏មានសិទ្ធិសួរក្នុងនាមជាអ្នកផ្សព្វផ្សាយបើមិនសួរទៅគេថាខុសវិជ្ជាជីវៈផ្សព្វផ្សាយព័ត៌មានមិនគ្រប់ជ្រុងជ្រោយណាមិនសួរនាំបាទតែជាខុសណាហើយបើរស់ជាមួយនឹងការពិតទៅទោសម្នេញឯងគ្រាន់តែគេសួរហ្នឹងអ្នកមិនឆ្លើយគឺជារឿងផនអ្នក លក់បានតម្លៃប្រមាណសាងសង់អស់ប្រមាណពលរដ្ឋត្រូវទទួលបានប្រាក់ប្រមាណបាទតាមពិតចំណុចហ្នឹងណាត្រូវឲ្យច្បាស់មុនហើយបាទហើយឲ្យមានភាពជឿជាក់តម្លាភាពបាទគណនេយ្យភាពគ្មានការសង្ស័យចេញមកអញ្ចឹងអីវ៉ាន់ហ្នឹងបាទនេះជាសំណួរផែនការគម្រោងមួយមួយយើងមើលថ្នាក់ជាតិឬក៏គម្រោងណាមួយដែលគេធ្វើច្បាស់លាស់ណាគឺអ្វីអ្វីគេបានរៀបជាផែនការមេរួចហើយណាអ្នកខ្លះគេហៅថា master plan នោះដីលក់បានប៉ុណ្ណេះគម្រោងចាក់ដីអស់ប៉ុណ្ណេះណាគម្រោងសាងសង់អាគារអស់ប៉ុណ្ណេះសល់លុយប្រមាណដែលត្រូវចែកពលរដ្ឋអាហ្នឹងវាត្រូវតែច្បាស់ជាមួយគ្នាមុនទៅហើយដោយការគិតគូរហ្នឹងវាវែងឆ្ងាយណាស់រហូតទៅដល់មានគម្រោងខ្លះគេដាក់ឲ្យដេញថ្លៃជាសាធារណៈទៀតនោះការលក់ការសាងសង់បាទខ្លះសួរថាគេធ្វើអញ្ចឹងដើម្បីអីធ្វើអញ្ចឹងគឺដើម្បីគណនេយ្យភាពតម្លាភាពភាពត្រឹមត្រូវបាទច្បាស់លាស់អត់មានការសង្ស័យទេព្រោះវាជាប្រយោជន៍រួមណាបើតាមស្ដាប់ប្រជាពលរដ្ឋលើកឡើងមកនោះស្រះហ្នឹងគឺប្រើច្រើនចំនួនហើយហើយមិនមែនសំដៅតែទៅលើភូមិមួយហ្នឹងទេ ការប្រើប្រាស់ទឹកឯណាប៉ុន្តែក្រោយមកហ្នឹងគឺបានបែងចែកទៅវាជាកេរអកររបស់អ្នកភូមិមានប្លង់រឹងតាំងពីឆ្នាំ2012បាទវាជាផលរបស់រួមរបស់អ្នកភូមិប៉ុន្តែក៏អ្នកផ្សេងសួរអត់បានទេចុះមិនចាំបាច់ថាយើងជាអ្នកសារព័ត៌មានទេយើងសួរនេះដើម្បីផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋដឹងថាលក់បានប្រមាណខ្ទង់ចំណាយអស់ប្រមាណធ្វើអីខ្លះអាបើគាត់និយាយថាអាហ្នឹងអត់តដឹងអស់ប្រមាណអីប្រមាណទេយកទៅគុណគូណែគាត់និយាយចឹងមកយើងក៏យើងផ្សព្វផ្សាយតាមអ្វីដែលគាត់និយាយនឹងឯងអញ្ចឹងមិនថាយើងរស់ជាមួយនឹងការពិតដូចជាអត់មានអ្វីដែលត្រូវប៉ះពាល់ភ័យខ្លាចសោះបាទក្នុងនាមជាអាជ្ញាធរដែលជាអ្នកបម្រើដល់ផលប្រយោជន៍សាធារណជន ជាពិសេសអ្នកភូមិ ដល់ដល់ពេលលើកឡើងមកអញ្ចឹងកាន់តែឆ្ងល់ទៀតបាទអញ្ចឹងសូម slash តែប៉ុណ្ណេះសិនបើនិយាយទៅវាបែកជាអូហូជាស្ទឹងហើយហើយប្រសិនបើមានការបញ្ជាក់ពីអ្នកពាក់ព័ន្ធណាមួយវ័នប៉ុស្តិ៍នឹងធ្វើបច្ចុប្បន្នភាពព័ត៌មាននេះបន្តទៀតអរគុណ។